ប៉ុន្តែផ្ទុយទៅវិញពួកអស់លោកបានប្រើប្រាស់សິດនយោបាយរបស់លោកគឺក្នុងការកេងចំណេញឬក៏ចំផ្ដួលរំលំរដ្ឋហើយបាននៅពេលនោះតាមដងនៅពេលដែលខ្លួនបាន55 68គណៈបកកណ្ដាណាចនៅពេលនោះថាសួរថាតើហើយអ្វីបានជាមានការធ្វើបដិវត្តពណ៌ពីពួកគេគិតថាការប្រឆាំងប្រព័ន្ធខូសនាបោកតេសនិងប្រព័ន្ធ Facebook របស់មេបកនយោបាយដែលអាចចាត់ទុកថាជាតន្តិដ្ឋក្បត់ជាតិ៣ចំណុចដែលរដ្ឋថាវិបាកបានបំផ្ទុះតាមនាមនេះជាចេតនាយ៉ាងដំណំនេះ រូបភាពបដិវត្តន៍ពណ៌គេបានធ្វើរួចមកហើយហើយច្បាស់ក alé បំផុតនៅ2013 2014នេះហើយជាព្រឹត្តិការណ៍មួយដែលបងប្អូនជុំចិត្តមើលមកដល់ពេលនេះទៀតហើយទៅដល់ពេលការបោះឆ្នោតទៀតឥឡូវគេប្រោសប្រាស់ប្រព័ន្ធឃោសនាបរទេសពិសេសមាន Cambodia Daily, Asia Serai <laughs> VOE នោះគឺជាប្រព័ន្ធឃោសនាបរទេសដែលកំពុងតែដុតកំឡួយកម្ពុជានៅពេលដែលបកព្រឹងទានមិនត្រូវបានទទួលការអនុញ្ញាតឲ្យបោះឆ្នោតហើយរឿងនេះរឿងច្បាស់មកបងប្អូនជុំចិត្តនេះខ្ញុំសូមធំលើកឡើងកណ្ដាលដែរហើយមិនតែប៉ុណ្ណោះទៀតគណៈបកនយោបាយទាំង1 មេបពមួយចំនួនដែលខ្ញុំបានសភាហើយសន្តិអ្នកដែលធ្លាប់ស្គល់សំរងស៊ីច្បាស់ធ្លាប់ស្គល់តូតណេតសំរងស៊ីច្បាស់តែតើសួរតាគេដឹងច្បាស់ទេគេយល់ថាបំណងរបស់ពួកអស់លោកធ្វើដើម្បីស្អីអញ្ចឹងបានគេសម្ដែងការសោកស្ដាយខ្ញុំពេលនេះមិនចាក់តែសំលេងមេបពនយោបាយពីរដែលខ្ញុំបានសភានោះទេមានអៃដាំមមសណ្ដងដូមានអៃដាំញឹកបំឆៃដែលអៃដាំញឹកបំឆៃមែនតើទៅគឺស្គល់តូតណេតសំរងស៊ីច្បាស់ណាអៃដាំមមសណ្ដងដូដូចគ្នាដែលគាត់ស្គល់ច្បាស់អំពីអីយ៉ាបាត់របស់ អញ្ចឹងមកខ្ញុំបញ្ជាក់ជូនថារដូវកាលបោះឆ្នោតកម្ពុជានៅអាណត្តិទី7នេះគឺពុះពំពេញដោយសភាបការមួយដែលគ្រោះធានាបំផុតដែលប៉នយោបាយមិនបានការបោះឆ្នោតឬបានឡំប៉ាសូមឲ្យមានការបោះឆ្នោតហើយមានការពរមានដើម្បីធ្វើបដកម្មទៀតខ្ញុំសួរថាតើក្នុងនាមជាសារជាតីជាខ្មែរដែលមានពុជពងវងតកូលជាខ្មែរគេហៅថាពុជខ្មែរអង្គនៅតើអស់លោកបានគិតទេឬអស់លោកគិតថាអស់លោកចង់ធ្វើលើកនេះទៀតរូបភាពបដិវត្តន៍ បបោលនោះគេថាបានជោគជ័យអញ្ចឹងបានសម្រេចជូនសិនប្រមាណថ្ងៃនេះគេលោកបានបច្ច័យនៅក្នុងសារសេចក្តីបោះសំដេចហើយគឺតែខាត់ត្រូវតែស្្រាវជឿរដ្ឋជនណាដែលបង្កបញ្ហានៃការញុះញង់ការធ្វើឲ្យពលរដ្ឋបះបោរក្នុងការកុំឲ្យតបឆ្នោតហើយនេះគឺជារឿងច្បាប់បងប្អូនជួយជាតិមិនមែនខ្ញុំអ្នកអធិប្បាយចិត្តថានេះពីព្រោះប្រទេសនេះត្រូវតែមានការអនុវត្តច្បាប់លិទ្ធិរដ្ឋកម្ពុជាគឺមានបិទប្រកាសហើយឥឡូវនេះមានអ្នកវិភាគខ្លះខ្ញុំចង់បញ្ជាក់នៅពេលនេះតែម្ដងវិភាកសទ្ធាគណៈបព្វជិជនក มันលើកបញ្ហាព្រំដែនមកនិយាយខែតអីគេចាត់ទុកថាបញ្ហាព្រំដែនហ្នឹងគឺជាអាយុជីវិតរបស់គេដែលគេគិតថាគេនឹងទាញបានប្រជាប្រិយភាពឬក៏សមណ្ឋិតពីសហគមន៍អន្តរជាតិឬក៏សហរដ្ឋអាមេរិកជាដៅខ្ញុំនិយាយឲ្យច្បាស់មកទៅពីព្រោះម្ដងមកនេះមិនអាចលះបង់បានពួកគេវាយរដ្ឋាភិបាលវាយស្នងាយជួនសិនប៉ុណ្ណាបានឬខ្ញុំអ្នកពលរដ្ឋអធិបាយខ្ញុំតែឆ្លើយតបទៅពួកអស់លោកវិញពីព្រោះពួកអស់លោកមិនមែនកូនដៅដើម្បីបម្រើជាតិទេ ខ្ញុំបាននិយាយថាអ adne គេស្រឡាញ់ចិត្តគេមកចូលអស់ហើយពលគេដើរតាមអស់លោកនឹងវាចូលតែប្រភេ30ឆ្នាំប៉ុន្តែលទ្ធផលវានាំគេទៅជាប់គុកនាំគេទៅរត់ចោស្រុកនាំគេទៅផ្កាត់ប្រះណារីពីគ្រួសារសុទ្ធតែនេះជានយោបាយដើម្បីផោះប្រជាជាតិអស់នយោបាយដើម្បីយកពលរដ្ឋជាឈ្នន់ដើម្បីឲ្យគេស្លាប់ខ្លួនឯងឈូងកាន់អំណាច